ចាអរគុណគេថាពិតជាអស្ចារ្យមែនទែនក្នុងការសម្ដែងរបស់គាត់ណោះចាមានទេពកោសល្យមែនទែនស្វាគមន៍តារាកិត្តិយសនៅក្នុងរូបនេះគឺបងស្រីកូដាវីចាអរគុណអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីចាក៏សូមអរគុណដល់បកាបើសិនជាលោកអ្នកមានបញ្ហាចាអស់កម្លាំងហេវហត់ចាព្រៃព្រៀងស្មារតីសូមកុំភ្លេចពិសារបកាបកាលើពេទ្យប៉ូវកម្លាំងក៏សូមអរគុណដល់វីតាវាយវីតាវាយគឺជាប្រភេទសេរ៉ូមលាបទៅលើផ្ទៃមុខចាសក្នុងរយៈពេលខ្លីសចេញពីសត្វតបខាងក្នុងវីតាមីនចិញ្ចឹមស្បែកក្លូក្លូធ្វើឲ្យស្បែករបស់អស់លោកអ្នកកាន់តែស្រស់ស្អាតសម៉ត់រលោងនិងក្មេងជាងវ័យលោកអ្នកដែលចង់បានសម្រស់ស្រស់ស្អាតហើយក្មេងជាអមតៈចាកុំភ្លេចជ្រើសរើសយកនៅវីតាមីនចិញ្ចឹមស្បែកក្លូចាអរគុណច្រើនឥឡូវយើងជើងក៏មកតែម្ដងណាសូមស្វាគមន៍បងស្រីកូដាវីសម៉ត់ដែរបន្តិចទេណាអូខ្វះតាញៀមក៏កាចដែរអីមិនចេះលើថាតួកាចតួឆ្នាស់មិនហ្នឹងតែមកក៏អត់មានតួកាចក៏ហ្នឹងមិនដឹងថាស្ទោតសតុនគួយស្រឡាញ់ស្ឹងអីហ្នឹងអូយអត់ទេមុខកាចតែមិនមែនដូចជាការសម្ដែងទេធ្វើប៉ិតគួយឲ្យស្រឡាញ់ខ្លាំងចាចាតាមានកាចមើលលោកសាលេងចោលហ្នឹងមិនគ្នាមកក្បាច់ទេមកដាក់ក្បាច់ក៏បានដែរឥឡូវវគ្គហ្នឹងទៅថាយើងមកយកបរិសាឯងខ្លាចប៉ះពាល់សិទ្ធិរបស់បងតាសាអីឧទាហរណ៍តើដល់នេះអត់ចាញ់ទេណាកថាមកចាញ់ឥឡូវខ្ញុំដល់ក្នុងសាច់រឿងមួយគឺថាខ្ញុំជាប្រពន្ធដើមតាមានសិទ្ធិទេប៉ុន្តែប្តីខ្ញុំតយនអ្នកបងនេះអ្នកបងកុលដាវីមានលុយទ្រព្យសម្បត្តិច្រើនមិនចឹងណាឥឡូវខ្ញុំអត់កាញ់ទូស្លូតណាអូខេចាប់ដើមណាឥឡូវតាមសំណុំពោប៉ុន្តែពេលហ្នឹងខ្ញុំតួនឹងត្រូវមានក្បាលពោះដែរពោះធំហ៎ទាំងនោះណាចាទាំងនោះអូខេចឹងហ្នឹងណាចាចាចុះឥឡូវរៀននៅក្នុងឈុតឆាកសង្គ្រាមទីសាច់ហត់ឈាមរវាងរាជនីទាំងពីរចាសំចេញទស្សនាលោកស្រីតើអនុញ្ញាតនាងខ្ញុំជួបប្តីខ្ញុំបានទេកោតែនាងមុខក្រាស់ហ៊ានមករកប្តីខ្ញុំដល់តែផងហ៎ខ្លួនឯងនេះជាស្រីតែបដ ாய் ខ្លួនឲ្យពោះធំតាំងខ្លួនមិនតាន់បានរៀបការហើយនៅមានមុខមកហៅប្តីគេថាជាប្តីខ្លួនឯងទៀតណែនៅផ្ទះនាងដែរមានកញ្ចក់ឆ្លងទេហ៎ចារឹកអន់អន់ចឹងតើបានជាប្តីយើងគេមិនចូលសំខាន់ណាបង្កើតកូនឲ្យគេមិនបានយល់ទេអូយបកាត់កូនអីគេមិនបានបានគេមិនយកហ្នឹងមិនដែរមកហ្មងសោះតែទឹកមកពីច្រឹកអញ្ចឹងបានប្តីលេចចោលហ្នឹងខ្លាចខ្លាចអញ្ចឹងមិនដែរសោះហ្មងសោះហ្មងចាអឺចំណៃចាក់ខុនតិចតួចចាពួកអីបែកបងពពីយូរហើយបើគិតទៅចាឥឡូវទូស្លូតវិញម្ដងហ៎ទូស្លូតម្ដងហ៎ទេអញ្ចឹងចាទៀតមែនអីចង់ទៀតតែខ្ញុំកាញ់ម្ដងហ៎អូយចាសងសឹកមិញហីចង់សងសឹកមិញហីអូយមិញច្បាច់មកគាត់តិចទេណាអីហិនច្បាច់ហើយព្រោះតាមតាចាក់ហើយមិញមួយថ្ងៃអត់អីទេចាតែបងស្អីធម្មជាតិទេចាធម្មជាតិអត់ទេអត់អីទេចាអូធម្មជាតិទេមកណាធម្មជាតិទាំងអស់មកស្អាតអ្នកកាយទាំងអស់ណាចាប្អូនដាវីក៏ស្អាតធម្មជាតិទាំងអស់ដែរគ្នាចាកាក៏ស្អាតតែមកក៏ស្អាតដើមទ្រូងក៏ល្អស្រួលទលុនធម្មជាតិទាំងអស់ហីស្បែកមិនដាច់ចាក់តាមវាសអីមែនទេរឿងអ៊ុំមានរឿងវិវាទអណៃចូលខាងណាអណៃចាឧទាហរណ៍ណាឧទាហរណ៍បើតាមនេះនេះចាស់ទៅអូនវាទៅកុំមកខ្ទេចឈាមនេះ slot ទៅ slot សូនមិនទៅបែបលក្ខណៈមានចង់ធ្វើយ៉ាងម៉េចទៅទូ slot នឹងចាសូនធម្មតាសូនអត់មើល slot បែបកាចហើយ slot ឬមើលក៏ slot យកហ្មងដឹងតែទៅថាស្របសម្ដែងសាច់រឿងមើល slot យកហ្មងមានមួយប្លង់នោះខ្ញុំកាចប៉ុន្តែយើងឈឺចាប់ដោយសារតាយើងជាមនុស្សមានអីអីសពបែបយ៉ាងហើយប៉ុន្តែមនុស្សប្រុសម្នាក់ហ្នឹងដដែលហ្នឹងចានៅផងម្នាក់ហ្នឹងនៅតែត្រឡប់ទៅយកម្នាក់ស្រីនោះយកខ្ញុំហ្នឹងហើយចាឆ្ងល់ហ្នឹងមនុស្សស្រីមកកកមិនយកចាហើយចង់និយាយថាអញ្ចឹងហើយអូយគាត់គេច្រានមិញហ្នឹងបើឡើងវិល3 4ជុំបងស្រីផងគេសំដែងវិលឡើងណាសំដែងទូសាហាវហ្មងអស់ខ្លាចស្លាប់អត់ឃើញដល់ពេលថ្ងៃហ្នឹងពូកទៅនឹងហ្នឹងហ្មងចាហ្នឹងស្លាប់ក៏ចេះចាចាឥឡូវទស្សនិកជនយើងមកមើលការផ្លាស់ប្ដូរអត្តចរិតវិញម្ដងចាបងស្រីពីតួកាច់មកតួស្លូតវិញសំអញ្ជើញ1 2 3ហេតុអីក៏យើងជាមនុស្សស្រីម្នាក់ថត់ក
្នុងតកោខ្ពង់ខ្ពស់ចំណេះដឹងក៏មានរូបសម្រស់ក៏យើងស្អាតមិនចាញ់យើងដែរហេតុអីហេតុអីក៏គេនៅតែជ្រើសរើសនាងការឈឺចាប់មួយនេះយើងនឹងសងសងទៅឯងហើយនឹងស្រីម្នាក់នេះអូបានហើយបងចាអរគុណកថានេះខ្ញុំទៅថាទួចំណុះហ្នឹងអញ្ចឹងយកដឹងក្នុងសាច់រឿងប៉ាត់ទេចាខ្ញុំខូចលែនអស់ខ្ញុំងាយនឹងសំបងបងងាយនឹងអូនស្អាតអូនសុំរាជនីសម្រស់មើលសំដែងដែរអត់អីទេទៅថាចែយកជាអ្នកសិល្បៈអឺឃើញទៅអង្គខ្លះគាត់សំដែងខ្លាចខ្លាចអត់ស្អាតគាត់ប្រកាន់ទូឯងប៉ុន្តែបើទូដែលប្រកាយទូអីក៏សំដែងបានដែរមិនថាទូការទូស្លូតឬក៏ទូឆ្នាំតែមិនអញ្ចឹងណាចាបងសំខាន់យើងដាក់អារម្មណ៍ឲ្យដល់ថាយើងគឺជាទូអង្គម្នាក់ហ្នឹងហើយអត្តចរិតរបស់យើងគឺជាមនុស្សប្រភេទហ្នឹងចាចាហើយយើងធ្វើទូណាត្រូវទៅឈួតឈួតទៅជាជាទៅសោកសោកអញ្ចឹងទៅថាប៉ុណ្ណឹងអញ្ចឹងមែនអ្នកសិល្បៈគឺថាហ៊ានធ្វើគ្រប់បែបយ៉ាងចាតសារដល់បងស្រីចាទូបីជាទូអង្គចរិតបែបមិនក៏គាត់អាចលេងបានដែរហើយលេងដល់ទៀតបើថាទូកាច់មិនជាវិធាដល់ទៅណាក៏គេអូគេជេរដែរថងឯងបងតែឥឡូវគេស្រឡាញ់អញ្ចឹងឥឡូវខុសពីមុនណាអូយមីងស្រឡាញ់អាយដងឥឡូវកាច់សំដល់ហើយអញ្ចឹងឥឡូវគេនិយាយថាអត់ទេអរគុណដល់បុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសអឺគាត់នៅតាមចំណបត់ណាគឺថាគាត់តាមដានរឿងអត់ដែរដាច់មកភាកណែខ្ញុំពេលហ្នឹងអើយខ្ញុំទៅដល់ប្រទេសថៃយកទៅទិញអាវ៉ាន់លក់ដូរហ៎ស្រាប់តែគាត់លេងស្ទុះមកហ្មងស្ទុះមកស្ទុះមកចាក់សៃកោហីហ៎ហើយដល់ថាអីទៅដល់ស្រុកគេហើយណាគេស្ទុះមកទៀតថាអូយអ្វីអ្វីហើយឈ្មោះយើងចាំហ្មងណាហ្នឹងហើយបងជួយចាត់ការសម្ដែងអត់ឯណានិយាយថាគាត់គ្រប់ត្រូលហើយគាត់ចង់ឃើញយើងសម្ដែងរហូតចាជាពិសេសគាត់ជួយចាត់ជាងគេគឺឆ្នាស់ហ្នឹងហ្មងឥឡូវមានជាប់ប្រតិកម្មច្រើននេះតាក់ទងជាប់កងក្រៅរឿងនេះច្រើននេះចាអឺនិយាយរួមទៅឥឡូវនេះគឺបែងចែកពេលវេលាជា2ចាសម្រាប់ការថតកុនហើយនឹងយើងមុខលបរហូស៊ីចាចាចាអញ្ចឹងពេលវេលាគឺត្រូវបែងចែកម្នាក់ពាក់កណ្ដាលបើយើងឲ្យទៅច្រើនពេកចាប់មួយណាក៏អត់ជាប់ចឹងពិបាកចាចាយើងនឹងជួបជាមួយនឹងវគ្គសម្ភាសន៍ជាមួយនឹងបងស្រីកូដាវីនៅរឿងរ៉ែជាច្រើនជាពិសេសគឺនៅក្នុងប្រធានបទប្រពន្ធប៊ូហ្វេចាយើងជួបនៅវគ្គក្រោយជាបន្តនៅពេលនេះសូមសម្រាកមួយផ្លែតសិន